សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជំរាបជូននៅប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថារំភើបជំនួសអ្នកស្រីមុំសូម៉ាលីរំជួយចិត្តដល់ស្រកទឹកភ្នែកក្រៅអ្នកនាងស្រីអូនជូនរថយន្តខ្លាញ់គោមួយគ្រឿងសម្រាប់ទៅយកក្មេងៗរងគ្រោះនិងជូនទៅតុលាការប្រិយមិត្តប្រកាសជាធ្លាប់ស្គាល់អ្នកស្រីមុំសូម៉ាលីដែលជាស្ថាបនិកមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងស្ដារនីតិសម្បទាអាហ្វេស៊ីបទុំឌីជាមជ្ឈមណ្ឌលនេះបានមើលថែទាំក្មេងកំព្រានិងរងគ្រោះដោយសារតែអំពើរំលោភហើយជនរងគ្រោះភាគច្រើនគឺជាកុមារីតូចៗមិនដឹងក្តីការជួយរបស់លោកស្រីក៏មានការប្រឈមនឹងថវិកានិងកន្លែងស្នាក់នៅនិងរថយន្តក្នុងការដឹកជញ្ជូនកុមាររងគ្រោះនិងជូនកុមាររងគ្រោះទៅតុលាការថែមទៀតដោយមើលឃើញពីការលំបាកនិងខិតខំជួយរបស់លោកស្រីមុំសូម៉ាលីអ្នកនាងស្រីអូនសម្រាប់ធម្មជាតិបានធ្វើការផ្តល់កាដូដ៏ធំព្រឹកនេះគឺជូនរថយន្តថ្មីស្រឡាងមួយគ្រឿងសម្រាប់លោកស្រីដែលជាមធ្យោបាយដឹកជញ្ជូនក្នុងមណ្ឌលនេះជាអំពើល្អដល់ប្រពៃមួយដែលធ្វើមហាជនមានការកោតសរសើរជាពិសេសគេសង្កេតឃើញថាអ្នកនាងស្រីអូនសម្រាប់ធម្មជាតិជានិច្ចកាលបានជួយការងារសង្គមដូចជាថ្មីថ្មីនេះបានចែកអំណោយដល់បងប្អូនរងគ្រោះដោយសារទឹកជំនន់រាប់ពាន់គ្រួសារឯណោះចានគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងអ្នកស្រីមុំសូម៉ាលីរួមជួយចិត្តដល់ស្រកទឹកភ្នែកក្រោយអ្នកនាងស្រីអូនជូនរថយន្តខ្លាញ់គោមួយគ្រឿងសម្រាប់តែយកក្មេងៗរងគ្រោះនឹងជូនទៅតុលាការនេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមទៅប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអគុណឪពុកម្ដាយបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអគុណសូមគោរពលា